ណាជាបឋមខ្ញុំគណៈសូមក្រាបថ្វាយបង្គំលោកយ៉ាគ្រូនិងលោកម្ចាស់ទាំងពីរព្រះអង្គនិងសូមធ្វើសេចក្តីគោរពរាប់អានដល់បងប្អូនទាំងអស់ដែលបានអញ្ជើញមកទទួលយកនៅធម្មរស់ដែលជារស់មួយដ៏ប្រសើរដែលធ្វើឲ្យយើងបាននៅសេចក្តីស្ងប់ចិត្តអ្វីអ្វីទាំងឡាយទាំងពួងវាធ្វើឲ្យយើងស្ងប់មកគ្រាមមកគ្រាមតែបើយើងស្គាល់នៅព្រះធម៌ល្អយើងស្ដាប់ចម្រៀងស្ដាប់ពធល្អយើងស្ដាប់ចម្រៀងហើយខ្ញុំកណ្ដាលសូមមានសំណួរផ្សួរទៅលោកចាស់គ្រូចំពោះព្រះអរហន្តបុគ្គលឬអសិកបុគ្គលតើលោកលះធអ្វីបានคลายទៅជាព្រះអរហន្តពីព្រោះយើងគ្រប់គ្នាមួយមួយឲ្យទៅលឺថាព្រះអរហន្តតែងតែនាំគ្នាទៅហើយយើងទៅជូនទាំងមិនដឹងថាព្រះអរហន្តលោកមានធអីអញ្ចឹងយើងដោយសារតែយើងអត់ដឹងថាព្រះអរហន្តលោកមានធម៌អីលោកត្រូវលះធម៌អីទើបតែយើងចេះតែទៅអញ្ចឹងសូមឲ្យលោកចាស់គ្រូជួយបញ្យល់អំពីព្រះអរហន្តឬក៏អរិយបុគ្គលនិងពុទ្ធជនលោកខុសគ្នាមិនឆ្លើយខ្លីៗអាត្មាវាមិនតន់អរហន្តដែរនោះណាហ្នឹងហើយប៉ុន្តែយើងដឹងពីកិលេសដូចជាលោភៈជាប់ចម្ពាក់ទោសៈខឹងក្រោធប្រទូសមោហៈវែងវាន់អិសាចណែនទាំងអស់ហ្នឹងជាកិលេសនៅក្នុងចិត្តហ្នឹងបុគ្គលដែលហៅថាអសេខៈឬក៏ព្រះអរហន្តហ្នឹងលោកលះអាហ្នឹងមិឆាទិដ្ឋិកាជឿមង្គលថ្ងៃខែខ្សែកថាអីហ្នឹងលោកលះអាហ្នឹងឈប់ជឿអញ្ចងចង់និយាយមែនតើទៅបានជាព្រះអរហន្តត្រឹមតសោតាទៅពាក្យថាជឿអ្នកដតេថានឹងលែងមានហ្មងមនុស្សដែលឈប់ជឿសោះគឺអ្នកដែលជាព្រះអរហន្តហ្នឹងឯងពាក្យថាជឿនៅនេះជឿនៅនោះនៅនេះថាអញ្ចេះនៅនោះថាអញ្ចឹងហ្នឹងលែងជឿទាំងអស់គឺពិសោធន៍ឃើញដោយខ្លួនឯងហើយជាបុគ្គលឈប់សង្ឃឹមសេចក្តីសុខពីវត្ថុអ្វីអ្វីទាំងអស់នៅក្នុងលោកនេះពីព្រោះលោករកឃើញ peace ពិតប្រាកដនៅក្នុងចិត្តហើយយើងគ្រប់គ្នាពុទ្ធជនឲ្យទៅលើព្រះរហន្តបំទៅរហាមួយលោកឥឡូវទៅសុំនេះសុំនោះឥឡូវអាទៅសុំហ្នឹងឯងទៅខុសនោះយល់ទេហ្នឹងពីព្រោះអីពីព្រោះសេចក្តីសុខដែលព្រះរហន្តលោករកឃើញគឺរកឃើញនៅក្នុងចិត្តរបស់លោកហើយមិនអាចចែកយើងកើតទេសុខនោះមិនអាចចែកយើងកើតទេឧទាហរណ៍យើងឈឺលបែង2អ្នកយើងក៏ឈឺរោគលបែងម្នាក់ទៀតក៏ឈឺរោគលបែងគាត់ព្យាយាមលេបថ្នាំជាហ្មងដូចជាទៅគាត់ស្រួលខ្លួនតើគាត់អាចចែកភាពសំណុកសុខស្រួលក្នុងខ្លួនគាត់ឲ្យអ្នកម្នាក់ទៀតដែលមិនតន់ព្យាបាលបានទេបានទេយើងថាឲ្យគាត់កោទឹកឲ្យបន្តិចគេលោជាបានទេប៉ិនសួរតើគាត់ជាមែនណាគាត់ជាមែនអត់គាត់ជាមែនគាត់លេបថ្នាំហ៎គាត់ជាមែនប៉ុន្តែយើងនេះអត់បានព្យាយាមលេបថ្នាំដោយគាត់នៅឈឺឯងឈឺចុះគាត់នឹងអាចចែកអីឲ្យបានតើគាត់អាចចែកអីឲ្យបានគាត់អាចប្រាប់បានថាណែបើចង់ជាទៅពេទ្យហើយលេបថ្នាំដោយខ្ញុំយល់ទេទល់តែទៅពេទ្យហើយព្យាយាមលេបថ្នាំដូចខ្ញុំអ្នក
នឹងបានជាដូចខ្ញុំដូចព្រះរហន្តចឹងបើអ្នកចង់រួចផុតទុកដូចខ្ញុំវាទាល់តែអ្នកសិក្សាគោរពប្រតិបត្តិតាមផ្លូវត្រូវដូចខ្ញុំចឹងមិនអាចទៅសុំខ្សែអីបន្តិចបានទេហើយយើងមានអ្នកខ្លះចង់មកសុំខ្សែដែរអានេះហ្នឹងហើយលះអត់មានលះអីលះប្រភពនៃហេតុដែលនាំឲ្យកើតទុកទាំងអស់ហ្នឹងឯងគឺកិលេសហ្នឹងឯងអស់អាហ្នឹងដែលហៅថាព្រះអរហន្តនោះប៉ុន្តែអាត្មានេះបានថាទេណានៅតរហាមដែរទេមិនតាន់ហ្នឹងហើយមានអីទៀតទេដាក់ជាប់គ្នាបងដាក់ជាប់គ្នាជាប់ហ្ឡូហ្ឡូអឡូអឡូបាទសូមក្រាបថ្វាយបង្គំព្រះអង្គហើយនឹងព្រះអង្គដែលមានវត្តមាននៅទីនេះដែលសេចក្តីសាសនាខ្ញុំកណាមានតែមួយសំណួរតាក់ទងនឹងប្រែតព្រះអង្គនៅតែមិនដាច់ស្រាច់រឿងប្រែតហ្នឹងព្រោះធ្លាប់ឮមិត្តភ័ក្តិហើយនឹងមីងអ៊ំចាស់ចាស់គាត់តែងតែនិយាយថាគាត់ធ្លាប់ឃើញប្រែតតែខ្ញុំនៅតែអត់ជឿអញ្ចឹងខ្ញុំចង់សួរព្រះអង្គតែមួយគឺព្រះអង្គធ្លាប់ឃើញប្រែតអត់បងបាទមានចំនួនមានតែប៉ុណ្ណឹងប្រែតនឹងមាន2ប៉ុន្តែប្រែតមួយអាត្មាធ្លាប់ឃើញគឺចិត្តប្រែតចិត្តប្រែតនឹងអាត្មាស្គាល់ច្បាស់នៅពេលដែលអាត្មាចង់បានអីមួយអាត្មាឃើញចិត្តអាត្មានឹងប្រែតលហាមមកប៉ុន្តែប្រែតឃើញដោយភ្នែកនោះអត់ដែលឃើញទេចប់ថ្លែងគុំកូនចាស់ព្រះអង្គគ្រូនឹងព្រះអង្គពីព្រះអង្គខ្ញុំគណៈចង់សួរហល់ខ្ញុំគណៈចង់សួរសំណួរកូនចាស់ហ្មងបើមួយសំណួរថាចង់សួរអំពីតួអង្គព្រះស្អាមេត្រីដែលព្រះអង្គជាគាត់ថានឹងត្រាស់ដឹងឡើងនៅក្នុងលោកបន្ទាប់ពីលោកបានសាងមកភ្នោះមកគឺរយៈពេល7ថ្ងៃលោកនឹងបានត្រាស់ដឹងដោយសារតែលោកមិនមានបានសាងបាបតាមប្រកម្មពីអ្វីទេចឹងគណៈសុំមួយថាកាលដែលព្រះស្អាមេត្រីនៅតួអង្គជាព្រះអសជិនៅក្នុងបញ្ចវគិ្គទាំង5ហ្នឹងពេលដែលព្រះអង្គបានចេញសាងបភ្នោះបញ្ចវគិ្គទាំង5បានទៅបំរើព្រះអង្គនៅពេលដែលព្រះអង្គធ្វើទុកាយកិរិយាអស់រយៈពេល6ឆ្នាំមិនសោយហាហ្នឹងបន្ទាប់ពីសោយវិញក៏បញ្ចវគិ្គទាំង5ហ្នឹងមានតួអង្គព្រះស្អាមេត្រីដែលព្រះអសជិហើយក៏ពោលពាក្យមួយលោកលើថាការដែលអត់អាហារ6ឆ្នាំមិនបានត្រាស់ផងហើយឥឡូវនឹងសោយអាហារវិញធ្វើមិនបានត្រាស់មានពាក្យដែលលោកលើយឲ្យអញ្ចឹងហើយក៏ចាក់ចេញជប់នៅបម្រើព្រះអង្គបន្តមកពេលដែលព្រះអង្គបានត្រាស់ហើយក៏ទៅត្រាស់ប្រោះបញ្ចវគិ្គទាំង5នឹងមុនគេបន្ទាប់ពីទៅដល់រកឃើញបញ្ចវគិ្គហ្នឹងបញ្ចវគិ្គហ្នឹងក៏មិនទាន់ទទួលស្គាល់នៅតែពាក្យចំអកលោកលើយឲ្យដដែលជាពាក្យហ្នឹងហើយជាការបាបកម្មពៀដែរឬទេហើយដូចជាឧទាហរណ៍ថាកាលតួអង្គព្រះរហន្តអង្គឈ្មោះថាចុលៈបន្តកៈពេលដែលចូលសាងបាភ្នោះ
រៀនគាថាមួយមេហ្នឹងរៀនដល់រយៈពេល3ខែដោយសារតែមានពៀធ្លាប់ចំអកលោកលើឲ្យពុទ្ធបរិជិតដូចគ្នារៀនមិនចេះមិនចាំហ្នឹងទើបព្រះអង្គមានពៀដល់រៀនមិនចេះមិនចាំហ្នឹងគណៈមានសំណួរចំណាប៉ុណ្ណឹងអរគុណឆ្លើយខ្លីៗអាសជីដែលជាបញ្ញវគីនិងអាសជីដែលជាតួអង្គសាមេត្រីផ្សេងគ្នាមិនមែនតែមួយទេហ្នឹងហើយមួយពុទ្ធជនហើយមួយទៀតបានជាព្រះអរហន្តហើយនៅពេលដែលបញ្ញវគីពោលពាក្យហ្នឹងមិនមែនថាមិនមានទោសទេដោយការខឹងដោយការអន់ចិត្តទោសវានៅតែមានក៏ប៉ុន្តែដូចលើពាក្យមួយគេថា never too late ណាណាវាមិនដែលយឺតពេលសម្រាប់មនុស្សដែលចង់កែខ្លួនទេយល់ទេហ្នឹងហើយឲ្យតែដឹងខុសហើយកែខ្លួនមិនចេះហួសពេលទេបើងាប់បាត់អានឹងហួសពេលអញ្ចឹងណានៅពេលដែលអសជីដែលធ្លាប់រត់ចោលព្រះអង្គហើយមិនក៏ទៅជាត្រាស់ដឹងធម៌វិញជាមួយព្រះអង្គដោយសារអាភក្តីភាពនឹងវានៅមាននៅពេលមកពីចង្ងាយគិតថាមិនទទួលមែនដល់ព្រះអង្គមកជិតស្រាប់តែទៅទទួលដោយអត់ដឹងខ្លួនហើយក៏អង្គុយស្ដាប់ទៅបើមិនដាក់ចិត្តស្ដាប់វានៅតែអត់ឃើញអញ្ចឹងតែទីបំផុតដាក់មានអ្នកចុះអង្គុយស្ដាប់អង្គុយស្ដាប់ហ្នឹងតែគាត់យល់ក្រោយមកក៏បានបួសហើយប្រព្រឹត្តប្រតិបត្តិទៅបានជាព្រះអរហន្តទៅវាគ្មានន័យល្អជាងការដឹងខ្លួនទេតែព្រះអង្គត្រាស់ថារឿងធ្វើខុសអីនៅក្នុងលោកនេះគ្មាននរណាដែលមិនធ្វើខុសទេប៉ិនស្ទឹបទី1ដឹងថានឹងខុសសិនរួចទៅយើងបែរមករកផ្លូវត្រូវនៅពេលដែលរកផ្លូវត្រូវឃើញហើយព្រះអង្គប្រៀបដូចជាផ្កាឈូកចឹងកំហុសលើកមុនដូចជាភក់ជ្រាំនៅខាងក្រោមចឹងបែរមនុស្សយើងអត់ចេះឲ្យតម្លៃមនុស្សខ្លះហ្នឹងរំលឹកតែរឿងអតីតកាលអាកត់នឹងកាលមុនមើលគោមួយអញសោះហ្នឹងធ្វើឯងមកកូរ៉េធ្វើឯងកទេកទៅអីអាមើលគោមើលទៅកាលមើលគោវាមើលគោមែនមិនមកនេះធ្វើការបានណាមិនចឹងហ្នឹងអតីតកាលវាជារឿងមួយហើយមិនចេះឲ្យតម្លៃគ្នាព្រោះអាកត់នឹងពីមុនមួយអញសោះហ្នឹងពីមុនលហាមជាងអញផងគាត់លើកចឹងប៉ិនលើកនឹងបើមនុស្សគេចេះគិតបន្តិចស្មើនឹងបង្អាប់ខ្លួនឯងគេថាត្រូវហើយពីមុនគេលហាមជាងឯងមានប៉ុន្តែឥឡូវឯងវាលហាមជាងគេណាអត់ដឹងខ្លួនទេហ្នឹងហើយអញ្ចឹងដឹងថារៀនស្ដាប់ទៅច្រឡំរឿងអសជីពីរហ្នឹងបាទមានអីទៀតទេគណៈដោយក្តីគោរពគណៈសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូគ្រូជាដល់បដិជនទាំងពីរអង្គហើយក៏សូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនដែលមានវត្តមាននៅទីនេះបាទរឿងភ័យបន្តិចហើយគណៈមានចម្ងល់សួរតាក់ទងជាមួយនឹងរឿងជីវិតរស់នៅសប្តាហ៍ថ្ងៃបាទតាក់ទងជាមួយនឹងសម្ដីដែលយើងនិយាយទៅកាន់មិត្តភ័ក្តិរបស់យើងគណៈដូចជាពាក្យទី1គឺពាក្យមើលងាយហ
ើយមួយទៀតគឺសម្ដីស្មោះត្រង់ចង់ឲ្យព្រះអង្គគ្រូជួយបកស្រាយកន្លែងនេះក៏ដូចជាបញ្យលដល់មិត្តភ័ក្តិនៅពេលដែលមិត្តភ័ក្តិរបស់យើងមានពាក្យសម្ដីត្រង់កុំគិតតែគេមើលងាយឬក៏យ៉ាងណាហើយចង់ឲ្យអ្នកដែលនិយាយនឹងឲ្យរៀននិយាយពាក្យអសម្ដីដែលត្រង់ក៏ដូចជាសម្ដីមើងងាយនេះឲ្យយើងចែងឲ្យបានច្បាស់បន្តិចកណាកណាតាកតងជាមួយកណាផ្ទាល់កណាបាននិយាយជាទៅកាន់អ្នកភូមិបាទនឹងជារឿងពិតអ្នកភូមិរបស់កណាគាត់ដូចថាជីវភាពរៀងស្រកស្អោយបន្តិចហើយកណាក៏ថាទៅបើយើងខ្ជិលអញ្ចឹងរឿងអីដែលថាមិនស្រកស្អោយហើយទុកពេលត្នេនឹងទៅនិយាយដើមគ្នាអញ្ចឹងអាពេលនិយាយដើមគ្នា2 3ថ្ងៃនឹងអា2 3ម៉ោងនឹងយើងទុកពេលក៏បាន 4 5000 ដែររោបាយញ៉ាំកណានិយាយតែប៉ុណ្្នឹងតែគាត់ក៏ថាបូនឯងមកកូរ៉េហ្នឹងតើបានចេះភាសាកូរ៉េនៅខ្មែរឬក៏នៅកូរ៉េគាត់និយាយបែបហ្នឹងធ្វើឲ្យកណាគិតថាគាត់បែបគិតថាកណាមើងងាយដល់អ្នកភូមិការពិតកណាចង់ឲ្យគាត់នឹងល្អទីកណាកណាតែចង់ឲ្យព្រះអង្គគ្រូជួយពន្យល់ពាក្យថាមើងងាយក៏ដូចជាពាក្យសម្ដីត្រង់តើវាមានអត្ថន័យយ៉ាងណាដែរព្រះអង្គគ្រូកណាសូមអស់ជីវ័លដែលលើចាស់និយាយថាផ្លូវវិកកំបោះបងណាផ្លូវត្រង់កំដោងវិកនឹងមិនមែនកុហកទេយើងជាងកាយើងយកមកវិនិច្ឆ័យអូវិកកំបោះបងអញ្ចឹងក្លិចក្លុចក៏បានដែរមែនទេមានន័យថាគោលដៅយើងចង់ទៅដល់ចំណុចហ្នឹងឧទាហរណ៍ថាម្នាក់គេនិយាយអត់ប្រុសទេប៉ុន្តែយើងហ៎កុំនិយាយអាក្រក់ពេកហីពិបាកស្ដាប់អានឹងវាត្រង់ពេកឃើញទេតែបើយើងនិយាយថាបងឯងចិត្តល្អនិយាយចង់ឲ្យគេល្អប៉ុន្តែបើបាននិយាយឲ្យសុភាពជាងនឹងតិចកាន់តែល្អមកអានវាកង់ទ្រាន់នឹងដដែលមិនស្មើវ័យក្បាលដដែលឃើញទេអានឹងវិធីសាស្ត្រអឺអញ្ចឹងបាននៅក្នុងឥទ្ធិបាទនឹងវាត្រូវមានអាចិត្តតៈគឺការយកចិត្តទៅដាក់ផ្ទៀងផ្ទាត់ថាតើសម្ដីបែបណាដែលគួរនេះនិយាយពាក្យតែមួយនឹងឯងវាត្រង់ដូចតែគ្នាទេអាមួយនិយាយខ្ជិលគិតហ្មងនិយាយត្រង់ៗហ្មងអាមួយទៀតក៏ត្រង់ដែរគ្រាន់តែថាវាប្រើពេលបន្តិចប្រើពេលបន្តិចដែលប្រសពណាចាស់ចាស់ថាចេះ10មិនស្មើប្រសពមួយដូចគេប្រើប្រើពាក្យដូចគេមិនចង់ថាធាត់នៅខ្លះថាធាត់គេខឹងណាដូចថាបងដូចរៀងមានប្រលឹងដល់ឥឡូវអត់សូវខឹងទេមែនទេណាមើលងាប់អាធាត់អីធាត់អានត្រង់ពេកប៉ុន្តែតែមួយនៃតែមួយហ្នឹងឯងអញ្ចឹងបានវិធីសាស្ត្រនៃការនិយាយហ្នឹងវាត្រូវមានបច្ចេកទេសក្នុងការនិយាយហ្នឹងហើយអញ្ចឹងបានស្ដីឲ្យគេអាត្មាគិតថាអ្នកទេសនាមានណាស្ដីជាងអាត្មាហ្មងទេប៉ុន្តែមិនតាន់មានអ្នកចោលដំដីទេមានអតីតកូនសិស្សអាត្មាហ្នឹងលោកទស្សន័យដូចអាត្មាអញ្ចឹងទៅបរិញ្ញនៅខេត្តកដាលចេះណាសិស្សសែងតលាក់ទឹកខំកូពីតាមអាត្មាណោះអាត្មាបរិញ្ញកាចក៏កាចកាលតែអាត្មាបរិញ្ញវ័យក៏វ័យកាលនោះបើមាន Facebook ប្រហែលជាគេថតបរោះហើយកាលនោះសក្កិតក៏អាត្មាវ័យដែរអាត្មាឲ្យរៀននោះប៉ុន្តែយើងវាមិនមែនមានតែកន្លែងនឹងណាយើងកាចសម្រាប់តែការរៀនសូត្រសម្រាប់តែវិន័យក៏ប៉ុន្តែយើងមិនមែនជាមនុស្សតែខ្លួនឯងគិតតែខ្លួនឯងយើងគិតប្រយោជន៍រួមណាចេញពីកន្លែងហ្នឹងសិស្សទៅតាមហើយដល់អ្នកខ្លះយល់ថាពាក្យអាត្មាស្ដីឲ្យគេទៅស្ដីដែរ
អានេះដូចរបៀបលាហិញឆ្កែគេចង់ឲ្យម្ចាស់ស្រឡាញ់នោះដែលស្ដាប់ហ្នឹងហើយលាហ្នឹងគេថាអញគេទឹមបរទេសមួយថ្ងៃមួយថ្ងៃម្ចាស់មិនដែរមកបលែងអីសោះគឺម្ចាស់ដូចអត់ស្រឡាញ់សោះអាឆ្កែនោះដេកហើយឲ្យតែម្ចាស់មកឆ្កែនោះបលែងទៅជាមួយម្ចាស់ហើយគេគិតណាគេគិតថាធ្វើម៉េចបានម្ចាស់ជាស្រឡាញ់ឆ្កែនោះអូមកពីម្ចាស់មកជាលូតក៏ត្រង់គេចង់ឲ្យម្ចាស់ស្រឡាញ់ដែរបំណងវាដូចគ្នាតាអាមួយគេលូតអត់អីទេណាហើយដល់លាគេចង់លូតក៏ត្រង់ឲ្យម្ចាស់ស្រឡាញ់ដែរនោះម្ចាស់ហាត់ដបងនោះដែរយ៉ាអានេះចង់លោតធាក់អញហ្មងនេះដាក់ប្រមាណថ្មងបំណងអំពើដូចគ្នាក៏ប៉ុន្តែស្ថានភាពនឹងមនុស្សខុសគ្នានិយាយទៅវាអត់ដូចគ្នាទេហ្នឹងហើយពេលខ្លះគេថាារះនិយាយពាក្យស្ដាច់វាអត់សមដូចលោកទេសនាយ៉ាងដែរលោកតាចាស់ចាស់ខ្លះលោកទេសនាស្ដីបដៅក្មេងក្មេងស្ដាប់ទៅតំណងពីព្រោះលោកអាយុ56ហើយនោះនិយាយទៅកាន់កូនកាន់ចៅអញ្ចឹងទៅស្ដីផងអីផងទៅដូចលោកតាសុចអញ្ចឹងដើរលឺទេនោះថាអីផងទៅវាតំណងរបស់លោកហើយដល់លោកក្មេងក្មេងទៅធ្វើតាមទៅតាសុចមានស្អីវាដដែលតែមនុស្សខុសគ្នាមានរសជាតិខុសគ្នាហ្នឹងហើយអញ្ចឹងបានព្រះអង្គឲ្យនិយាយសម្ដីដែលយើងនិយាយទៅហ្នឹងមានលក្ខណៈ5ទី1ជាយមនិយាយពាក្យពិតពិតឯរស់អាណាដែលមានប្រយោជន៍ទៀតហើយទី3និយាយដោយចិត្តមេត្តាចង់ឲ្យអ្នកស្ដាប់នឹងកើតប្រយោជន៍ទី3មើលពេលមើលកាលវេលាអានឹងលើយើងឆ្លាតទី4មើលមនុស្សដែលយើងនិយាយតែមនុស្សហ្នឹងជួនកាលនិយាយអាហ្នឹងអត់ជោគជ័យទេហើយព្រះអង្គលើកឧទាហរណ៍មួយទៀតរឿងអ្នកនេសាទអឺអ្នកចៅទូកអ្នកចៅទូកហ្នឹងកាលហ្នឹងព្រះអង្គកើតជាបរិសុទ្ធឲ្យទៅបួសជាតបោះគាត់នឹងកើតមួម៉ៅរាល់ថ្ងៃច្រឡងទូកឲ្យគេអត់ឲ្យលុយអញ្ចឹងគាត់កើតមួម៉ៅដូច្នេះអញ្ចឹងគាត់ចង់អនុគ្រោះតបោះហ្នឹងក៏ឆ្លងទូកហើយនៅពេលដែលជិះទូកហ្នឹងតបោះនិយាយថាណែអ្នកចៅទូកឮថាណែឯងចម្លងគេរាល់ថ្ងៃហ្នឹងចេះតែអត់បានលុយមែនទេថាហ្នឹងហើយពួកអាហ្នឹងខូចណាស់វាអត់ជិះឲ្យអត់ឲ្យលុយខានណាហើយលោកសួរថាចុះពីថ្ងៃហ្នឹងទៅចង់ថាឲ្យតែច្រឡំគេឲ្យលុយតែច្រឡំគេឲ្យលុយចង់បានអញ្ចឹងហ៎ចង់អើបើចង់អញ្ចឹងច្រឡំស្មាទៅចាំអាត្មាឲ្យពាក្យឲ្យហ្នឹងមិនមែនចង់ថាឲ្យលុយណាឲ្យវិធីសាស្ត្រថាធ្វើម៉េចបានលុយហ្នឹងណាឲ្យច្រឡំទៅប៉ុន្តែនោះច្រឡំស្មាឲ្យលុយគាត់ដល់ពេលជិះទៅដល់ត្រៃមកខាងឯនោះទាលុយឥឡូវកុំយកលុយមកពេលហ្នឹងអីយើងឲ្យលុយជានិច្ចយើងឲ្យវិធីសាស្ត្របើណែឯងមិនចង់ឲ្យខាតលុយពេលច្រឡងគេរាល់គេច្រឡងគេត្រូវទាលុយមុនចាំច្រឡងបើគេមិនឲ្យលុយមុនកុំច្រឡងដូច្នេះពីថ្ងៃហ្នឹងទៅណែឯងអត់អាចខាតនៅពេលដែលគេជិះអត់ឲ្យលុយទេយល់ទេយល់បើឲ្យលុយមកតែអាហ្នឹងឯងដែលអាត្មាថាឲ្យយះចង់បោកអញផងដាក់ផាំងផាំងឡើងមកជង្គង់អុកម៉ានកែងបងបែកមាត់ស្លាប់ឈឹងយ៉ាមកបោកអញផងហ៎បាទមុនអត់មាត់ច្រើនអានេះជីអត់ឲ្យលុយមាត់ច្រើនទៀតអើបំណងល្អប៉ុន្តែវាខុសមនុស្សបែកមាត់ដល់ពេលអ្នកស្រុកទៅរឺតគក់ច្បាច់ទៅ
អ្នកស្រុកមកជុំអូលោកម្ចាស់អញតាបានលោកប្រាប់ថាបងប្អូនទាំងឡាយអ្នកអាចិតល្អយើងចង់ប្រាប់គេហ្នឹងមើលមនុស្សផងតំចេះមើលមនុស្សបែកមាត់ដួលអាត្មាអានេះលើប្រសពរបស់យើងផងបាទមានអីទៀតទេខ្ញុំកណាសូមថ្វាយបង្គំព្រះគុណម្ចាស់ទាំង3ព្រះអង្គខ្ញុំកណាសូមឲ្យព្រះអង្គជួយបញ្យលពាក្យមួយឃ្លាដែលនៅក្នុងព្រះធម៌បានសម្ដែងថាខែរះឆ្លងផ្លូវកូនកើតមុនឪបានចៅពរតាតើពាក្យមួយឃ្លានេះមានអត្ថន័យបែបណាសូមព្រះអង្គម្ចាស់ជួយបញ្យលពាក្យនេះមិនមែនជាពាក្យធម៌អីទេពាក្យចាស់បុរាណយើងអីថ្មក៏មិនដែលឃើញក្នុងក្បួនច្បាប់អីដែរឮតែចាស់ចាស់និយាយតគ្នាអញ្ចឹងប៉ុន្តែក្នុងអត្តន័យដែលថ្មធ្លាប់ដឹងគាត់បកស្រាយដែរថ្មមិនមែនទៅបកខ្លួនឯងទេធ្លាប់ឮអញ្ចឹងមកបានស្ដាប់ទៅចិត្តដំណងដែរដោយសារក្នុងន័យធម៌មានកូនមួយហៅថាអតិជាតបុត្រអតិជាតបុត្រហ្នឹងមានន័យថាជាកូនកើតមកមានកំណើតល្អអាចយល់ដឹងមានជីវិតប្រសើរជាងឪពុកម្ដាយមានពន្លឺប្រាជ្ញានឹងខ្ពស់ជាងឪពុកម្ដាយអាចបញ្យលប្រាប់ឪពុកម្ដាយបានអញ្ចឹងណាកូនមាន3លក្ខណៈអនុជាតបុត្រគណៈជាការស្ដាប់បង្គាប់តាមអវជាតបុត្រកូនបំផ្លាញកូនអាក្រក់ហើយនឹងអតិជាតបុត្រដូចពពុតអញ្ចឹងនៅពេលដែលព្រះអង្គទៅរកពន្លឺនៃការត្រាស់ដឹងហើយមកដឹកនាំសាច់ញាតិបងប្អូនបានអញ្ចឹងដែលថាចៅពូតាមានន័យថាចៅនឹងមានបញ្ញាជាងអាចបំភ្លឺដល់វងតកូលបានក្នុងន័យហ្នឹងប៉ុន្តែមិនធានាថាត្រូវទេព្រោះលឺគេថាដែរណាវាគ្មានក្បួនច្បាប់ណាទេអញ្ចឹងណាហើយខុសក៏ចោលតែមិនដឹងហ្នឹងក្រាបថ្វាយបង្គំព្រះអង្គគ្រប់3ព្រះអង្គខ្ញុំឆ្ងល់ថាពីចាស់បុរាណមកតើមានមហិញតងវាមានក្នុងផែនដីយើងអត់តាមមនុស្សម្នាក់ម្នាក់មានមហិញតងវាតាមថៃអាសាយើងអត់សពថ្ងៃហ្នឹងបានចេះតែចាស់ចាស់ដាក់ស្គរគ្រាប់ស្គរអីចឹងខ្ញុំឆ្ងល់ថាមានមែនអីព្រះអង្គមានប្រសាសន៍ឥឡូវស្មាសួរវិញមុនឆ្លើយបើមានយ៉ាងម៉េចហើយបើមិនមានយ៉ាងម៉េចអេអត់តន់ឆ្លើយបោះស្មាទេបើវាមានមែនវាយ៉ាងម៉េចហើយបើវាគ្មានវាយ៉ាងម៉េចប្រហែលនេះអានឹងដូចលើជាងនេះហ៎លើបាញ់លើណាណាណាខាងកាឡាក់ឡាណាអានឹងអត់លើខោចាក់ហើយបើជប់ខ្សែចាំជួយខ្ញុំផងចាំ
សាបាទអំភោមួយពីរបីមកលើអំភោមួយពីរបីនេះលើសាប់មីក្រូណាអញ្ចឹងហ៎អញ្ចឹងហ៎សំណួរគាត់ចង់សួរថាមានឬអត់អញ្ចឹងហ៎ប៉ុន្តែអាត្មាសួរថាបើមានវាយ៉ាងម៉េចហើយបើមិនមានវាយ៉ាងម៉េចបើមានឲ្យគ្រប់ស្គាល់ទៀតចឹងទៅកំណើតបើនិយាយមែនទែនទៅវាមានពេញផែនដីនេះស្អីក៏មានដែរមែនតែនទៅទូបីក្រក៏ដូចមិនបាច់និយាយមែនទេពួកអាត្មាមិនដែលអួតទេរឿងក្ររឿងមានអីដល់វាអត់ចាំបាច់មែនទេបងប្អូនគិតមើលមើលតើទេខ្ញុំក្រដល់ដូចមិនចាំបាច់ទេឬក៏អួតថាមានក៏ដូចជាមិនចាំបាច់ដែរហ្នឹងហើយមិនចឹងហ៎មើលអាត្មាគិតថាមិនដែរហ្នឹងហ៎ព្រោះនៅក្នុងវប្បធម៌នៅអឺរ៉ុបឬក៏ប្រទេសអូស្ត្រាលីអីដែលអាត្មាធ្លាប់នៅជាយូរមកហើយហ្នឹងអាសម្ពាធមានក្រហ្នឹងដូចជាគេអត់ខ្វល់ទេខ្មែរយើងគឺថាបើចេញរបស់ brand brand ឯណាអូអានគេថាមានណានៅអូស្ត្រាលីយើងថាសថ័យខ្លះគាត់ទៅជិះអាឡានកាចាគាត់ជិះលេងអញ្ចឹងណាហើយអ្នកក្រខ្លះហ្នឹងទៅជិះអាឡានសថ្លៃថ្លៃអញ្ចឹងគេអត់ដូចអត់ថ្លឹងគ្នាដោយសាររបស់ពាក់ឬក៏របស់ប្រើដូចអញ្ចឹងទៅជីវិតហ្នឹងរៀងធូរបន្តិចកន្លែងហ្នឹងអាត្មាគិតមើលហើយដល់នៅខ្មែរយើងបើថាទៅឯណាបើថាតែងខ្លួនបើមិនអស់20 30ដុល្លារទេដូចទៅចូលរោងការគេមិនកើតទេហ្នឹងហើយហើយស្លៀកតែដដែលលែងហ៊ានទៅទៀតមែនទេឡប់ទេនងហើយនងហើយដូចប្អូនស្រីថ្មការគាត់នៅខ្មែរគាត់ថាបើមិនតន់ចេញពីផ្ទះបើមិនបានគឺមិនហ៊ានចេញមកដូចងាប់មកគាត់ថា
ដល់ទៅនៅអូស្ត្រាលីមានទេកព្រិះកព្រុះទៅអត់មានណាគិតអីផងចាំមិនស្អីក៏ដោយតែយើងគិតពេកវាសុទ្ធតែជាសម្ពាធអាគេគិតថាយើងមានក៏ដោយគេគិតថាយើងក្រក៏ដោយតែយើងគិតជាប់មួយវាស្អីក៏ទៅជាសម្ពាធដែរឃើញទេហើយដូចអាត្មាអញ្ចឹងដែលអាត្មាហ៊ាននិយាយត្រង់ត្រង់វាមិនត្រង់ធ្លូពេកទេប៉ុន្តែក្នុងនៃនាំញាតិញោមឲ្យគិតតែរឿងផ្លូវត្រូវត្រាលនោះហេតុអីបានចិត្តហ៊ាននិយាយមិនមែនយើងចេះហ៊ាននិយាយពីព្រោះគោលការណ៍នយាយរបស់យើងយើងអត់មានត្រូវការអីពីអ្នកស្ដាប់ទេតែយើងមានការត្រូវការស្អីពីអ្នកដែលយើងនិយាយទៅកាន់យើងមានសម្ពាធនិយាយចេះខ្លាចគេមើលងាយខ្លាចមួយមែនទេនិយាយថាអន់ខ្លាចគេមើលងាយឃើញខ្លាចជាសម្ពាធហ្នឹងនិយាយទៅតិចខ្លាចគេអត់ស្រឡាញ់សម្ពាធទេមើលពេលណាដែលយើងធ្វើអីដែលអត់មានក្រែងដល់មានក្រែងថាខ្លាចគេអញ្ចេះខ្លាចគេចុះស្រឡះមកចិត្តយើងឧទាហរណ៍ថាយើងបើកឡានមើលតែផ្លូវដល់ចឹងទៅដូចអត់បានខ្វល់ថាអីអាណាមើលអញបើកសមអត់មែនទេពេលហ្នឹងឃើញមានសេរីភាពឯងប៉ុន្តែតែចេញដើរទៅតិចគេមើលអញពីក្រោយអញកវីគូតមិនត្រង់អីម៉េចអាហ្នឹងលែងមានសេរីភាពឯងហើយតើដើរគាត់បើតែចាយើងដើរទៅណាទឹះយើងទៅហ្នឹងអត់ខ្វល់ពីអ្នកមើលអត់អីសោះមានសេរីភាពអំពើយើងអញ្ចឹងព្រះអង្គឲ្យតម្រង់តកាយវាចាចិត្តហ្នឹងឲ្យតត្រង់អ្នកណាទទួលបានមានន័យថានៅហ្នឹងមានធាតមួយយើងរាប់អានគ្នាបានហើយបើនៅហ្នឹងទទួលមិនបានអាហ្នឹងមានធាតអត់ត្រូវគ្នាអញ្ចឹងរាប់គ្នាគ្នាមិនបានចប់ឃើញទេបងប្អូនក៏ដោយសាច់ញាតិក៏ដោយឯរឿងកង្រិញគង់វៀលហ្នឹងមានក៏មានទៅមិនមានអីទៅប៉ុន្តែនៅក្នុងជីវិតអមនុស្សហ្នឹងក៏មានវិធីសាស្ត្រដែរពុទ្ធបរិញ្ញថាមានក៏ប៉ុន្តែតើអផ្លាយយ៉ាងម៉េចចំពោះពួកនោះមិនមែនសែនព្រានឲ្យស្គាល់គ្រាប់ទេគ្រាន់តែយើងផ្សព្វផ្សាយមេត្តាចិត្តចំពោះសពសត្វទាំងអស់ហ្នឹងចប់វិធីសាស្ត្រពុទ្ធអត់ដែលសុំវរកសេចក្តីសុខពីអ្នកទាំងអស់គ្នាហ្នឹងមានតែចែកសុខឲ្យវិញមនុស្សឲ្យអីគេមនុស្សនឹងសបោអាហ្នឹងយើងអាចផ្ញើលុយពីនេះឲ្យម៉ែឪបងប្អូននៅនោះបានមានន័យថាយើងធ្វើការបានលុយបានផ្ញើឲ្យកើតនៅពេលដែលយើងសុំស្អីពីគេមានន័យថាយើងខ្វះអានឹងអន់ជាងវារហូតសុំពីគង្រិញគង្វៀលមិនបាច់មកអួតថាមានទេថាចាញ់គង្រិញគង្វៀលផងគូសុំពីវានោះតែយើងជាមនុស្សជាថ្លៃថ្នូរមានន័យថាចែកសុខឲ្យវិញផ្សាយមេត្តាធម៌ឲ្យវិញវាមិនមកធ្វើបាបយើងទេយល់ទេហ្នឹងហើយឥឡូវអ្នកខ្លះទៅស្វែងគុំខ្មោចអាត្មាមិនជេរថាម៉េចណានាងអន់ជាងខ្មោចមនុស្សអន់ជាងខ្មោចពួកសុំគេនោះអាត្មាអាប់ឡាយជាមួយពួកហ្នឹងដោយក្រន្តតែការផ្សព្វផ្សាយមេត្តាធម៌ប៉ុណ្ណោះអត់ដែលសុំអីហើយពួកហ្នឹងគ្មានបានធ្វើអីអាត្មាទេអត់ស្រួលទេសុខទេហ្នឹងហើយតើកាលណាយើងចាប់ដើមសែនចាប់ដើមព្រេនតិចខុសនេះតិចខុសនោះតិចខុសនេះអញ្ចឹងតិចលៀងអរិយបន្តិចខ្មោចចូលអញ្ចឹងដោយសារអីដោយសារយើងពឹងវាអញ្ចឹងតែពឹងវាវាមានឥទ្ធិពលលើយើងហើយយើងអត់មានឥទ្ធិពលលិញពពុទ្ធធ្វើឲ្យយើងមាន confidence ធ្វើឲ្យយើង build up ចិត្តរបស់យើងចិត្តគំនិតរបស់យើងកាន់មីក្រូចង់សួរហ្នឹងហើយកាន់នេះមកឲ្យឮច្បាស់
កណាសូមក្រាបថ្វាយបង្គំដេចគុណចាកណាសូមក្រាបថ្វាយបង្គំដេចគុណទាំងពីរព្រះអង្គហើយសូមក្រាបថ្វាយបង្គំដល់ដេចគុណព្រះអង្គម្ចាស់គ្រូហើយក៏សូមជម្រាបសួរដល់បងប្អូនយើងទាំងអស់គ្នាដែលមានវត្តមាននៅទីនេះចាសូមជម្រាបសួរទាំងអស់គ្នាដល់ពុកម៉ែបងប្អូនផងហើយក៏មានសំណួរដែលតាក់ទងទៅនឹងសង្គមរបស់យើងសប្ដាហ៍នេះគឺព័ត៌មានក្តៅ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 នៅក្តៅក្តៅឡើយនៅឆ្លងឆ្លាយគ្នាឡើយព្រះអង្គដាក់អញ្ចឹងអូខេអត់ដែរធ្លាប់កាន់ក្បាលមីក្រូចាសូមអធិស្ឋានគឺរឿងដែលកើតឡើងនៅក្នុងស្រុកខ្មែរយើងរាល់ថ្ងៃនោះរឿងថ្ងៃមុនគេចាប់ចោលស្រីបានចាប់កោសក់នោះដែលជគុណមានជ្រាបព័ត៌មានហ្នឹងនេះកណាហើយវាដល់ពេលក្រោយពីរឿងហ្នឹងកើតឡើងទៅវាមានមតិពីរចេញមកប្រឆាំងគ្នាមានមួយនោះចេញមកគាំទ្រចៅស្រឡាញ់ចៅអណិតចៅអាពេលគេវាយនោះណាចៅនោះវាលើកដៃសំពះអង្វរទៅថាគ្នាសុំអង្វរប៉ុណ្្នឹងហេតុអីនៅវាយនៅដាក់ទណ្ឌកម្មចាប់កោសក់កោអីអញ្ចឹងមិនព្រមស្ដាប់ពាក្យអង្វររបស់ចៅហើយដល់ពេលមានមតិមួយទៀតនោះគេលើកឡើងថាហើយមិនអណិតដល់ម្ចាស់ទ្រព្យផងដែលធ្លាប់ត្រូវចៅនោះវាលួចនោះចាកណាហើយកណាអត់គ្រប់ត្រោចៅឯងកណាគ្រប់ត្រោខាងអ្នកជនរោខាងខាងអ្នកវាយគេកណាចង់សួរសំណួរដល់បុគ្គលចាស់ថាតើបុគ្គលចាស់មានមតិឬក៏យោបល់យ៉ាងណាចំពោះបញ្ហាដែលកើតឡើងនឹងតាមមួយណាខុសមួយណាត្រូវកណាសូមអស់សំណួរអត់សិនឬហ្នឹងហើយមីក្រូថ្ងៃនេះស្អកកបន្តិចថាម៉េចស្ដាប់សំណួរបានទេមិញមើលគមត្រូលចោលម៉ាអ្នកលើកដៃហើយគមត្រូលអ្នកកោសក់ចោលម៉ាអ្នកមែនទែនទៅហិង្សាមិនអាចដោះស្រាយបញ្ហាបានល្អទេមនុស្សធ្វើអាក្រក់គួរតែទទួលពិន័យគួរតែទទួលទណ្ឌកម្មក៏ប៉ុន្តែវាសមគួរតែទណ្ឌកម្មនោះជាទណ្ឌកម្មកែប្រែមនុស្សហើយវាមិនសាងកំហុសវារស់ចោលនោះវាខុសបាត់ហើយប៉ុន្តែភ្លាមកាត់ក្តីភ្លាមនឹងក៏វាខុសដែរព្រោះអីបើតាមច្បាប់អ្នកប្រព្រឹត្តខុសដែលមិនទាន់បានកាត់ក្តីគេហៅថាជនសង្ស័យមែនទេបើយើងកាត់ក្តីមុនការកាត់ទោសមានន័យថាយើងបើនៅស្រុកបើអានឹងស្រុកយើងអាចប្រៀបស្រុកគេបានណាណាអានឹងគឺរំលោភច្បាប់ដែរអាត្មាការទៅសហរដ្ឋអាមេរិកឡានដែលអាត្មាជិះទៅបុកឡានគេទៅបុកគេម្ដងអាគេបុកពីក្រោយម្ដងទៅលើកក្រោយនោះក្រាន់តែបុកចឹងទៅអ្វីដែលគេខ្វល់នៅស្រុកគេគេអត់ខ្វល់ពីឡានគេទេគេខ្វល់ខ្លាចដៃគូម្ខាងទៀតនោះមានគ្រោះថ្នាក់អីឬអត់ល្អទេ
គឺចុះទៅសួរគ្នាមិនអាយុអូខេអាយុអូខេគេភ័យខ្លាចគេនឹងបកឲ្យមកខាងទៀតនឹងមានរបួសឬក៏ស្អីហើយយើងបើប៉ះគ្នាអញ្ចឹងចុះមិនស្រុកយើងមិនបើមិនវៃក៏បចោលឃើញទេជួនកាលពេលបុកជាកំហុសអចេតនាទេមែនទេពេលបុកណាស់មិននិយាយបែកតិចមនុស្សយើងវាមិនងាយពីណាទៅចង់ឲ្យបុកវាញ៉ៃញ៉ៃវាខូចឡានផងអីផងប៉ិនតែយើងអត់សួរហេតុផលអីគឺចោះទៅបចោលហ្មងបចោលឲ្យថតបោះ Facebook ទៀតហ្នឹងហ្នឹងដល់ពេលគេចោះឲ្យនៅពេលដែលដឹងថាទាំងសងខាងហ្នឹងអត់មានរបួសដូចគេធូរទាំងអស់គ្នាអញ្ចឹងទៅបានគេយកកាតរៀងខ្លួនហើយខលហៅប៉ូលីសមានណារត់ទេស្រួលទេតែអញ្ចឹងហ្នឹងហើយហើយយើងនៅស្រុកខ្មែរឥឡូវលើសពីបញ្ហាហ្នឹងឲ្យតែបុកភ្លាមមិនដឹងបន្ទោសអ្នកណាទេរាល់ថ្ងៃអ្នកបុកគេក៏មិនហ៊ាននៅដែរអ្នកជេរថាយ៉ាអានេះបុករត់ឯងវៃឯងអាហ្នឹងមិនតន់ដល់រឿងគាត់ទេណាតែដល់រឿងគាត់រត់ដូចគ្នាហ្នឹងពីព្រោះឯងមនុស្សលែងសួរខុសត្រូវអស់ហើយហ្នឹងអញ្ចឹងនៅក្នុងសង្គមមួយដែលបង្កើតតែអំពើហិង្សាទោះបីជាយើងវៃទៅលើមនុស្សអាក្រក់ក៏ដោយប៉ុន្តែវាចេញពីហិង្សាវានឹងបង្កឲ្យមានភាពមិនល្អក្នុងសង្គមរបស់យើងធ្វើឲ្យមនុស្សខ្លាចលែងហ៊ានទទួលខុសត្រូវបុកហើយត្រូវរត់អញ្ចឹងមករហូតឡើងខ្លះបុកហើយកិនបន្ថែមពួកបុកខ្លាចគេតវ៉ាច្រើនអញ្ចឹងកិនងាប់ទៅសងប៉ុន្មានលានជាប់ឃើញបង្កើតវប្បធម៌កាន់តែអាក្រក់ហ្នឹងឯងថ្ងៃមុនឯងគ្រូបង្ហាត់ឆ្កែស្អីខ្មែរយើងប៉ុន្តែជាគ្រូបង្ហាត់ឆ្កែហ្នឹងហើយហ្នឹងហើយឮតែគេចិនបុកហើយគេថយមកកិនទៀតហ្នឹងហើយមិនដឹងច្បាប់អីគេទេអាត្មាឆ្ងល់អាទៅហ្នឹងបើអាបុកទី1បើគិតតាមកម្មផលបុកទី1គឺអចេតនាពុទ្ធអត់កាត់ទោសទេអាហ្នឹងនៅពេលដែលបុកដោយអចេតនាព្រោះយើងអត់មានចង់បុកណាអាទី1អត់កាត់ទោសទេតែបើឃើញគេលបួសហើយមកកាន់អានឹងជាចេតនាដោយពិតប្រាកដគឺចេតនាសម្លាប់មនុស្សมันអាចបងមិនបានលឿនរួចទេអាត្មាមិនយល់ច្បាប់ស្រុកយើងមិនដឹងថាបង្កើតអ្ហ្មិចថាបុកបើងាប់ទៅវាស្រួលជាងអានោះរស់នេះធៀបពិតអាបុកទី1បើគិតតាមច្បាប់កម្មផលវិញអត់មានចេតនាគ្មានទោសហ្មងណាអត់មានទោសតែបើច្បាប់ចរាចរណ៍គេត្រូវឲ្យទទួលទោសហ្មិចអានឹងប៉ុន្តែបើអាទី2ដែលថយមកកាន់នេះអានឹងគឺទោសពេញទំហឹងហ្មងអានឹងចេតនាអាត្មារាល់ថ្ងៃអាត្មាពេលឃើញគេវាយចោលណាអាត្មាខ្លាចអ្នកវាយចោលជាងចោលទៀតនេះចំពោះអាត្មាណាព្រោះខ្លាចនេះខ្លាចអញ្ចេះមិនដឹងថាជួនកាលចាប់ទៅត្រូវទៅជួនកាលចាប់ច្រឡំទៅក៏មានដែរលើកណានោះចាប់វៃចោលមួយដល់ចាប់បើមិនដឹងថាមនុស្សគោគ្នាគណៈដើរជន់ដានចោលវៃគ្នាលឹងអាគ្នាស្រែកវាមិនរួចនោះវៃដល់ចិត្តងប់ហើយបានគេមកតែហ្នឹងទាំងពីរហ្នឹងវាត្រូវតែមានទោសបើសិនជាអំពើហិង្សាវិធីសាស្ត្រដ៏ល្អបំផុតអាត្មាគិតថាក៏យើងមិនបណ្ដោយដែរបើយើងចាប់បានឧទាហរណ៍ថាវាមើលតាមទំហំនៃការលួចដែរបើសិនជាចោលហ្នឹងវាមានអាវុធវាប្លន់វាអីយើងទៅធ្វើស្លូតមួយមិនកើតវាបាញ់ងាប់អានឹងវិធីសាស្ត្រដែលកាចទៅវិញអាត្មាមិនថាទេពីព្រោះចោលនោះវាកាច
ចោរនោះវាមានអាវុធហើយវាយើងទៅដល់លួងលួងអើមានាងអើចេះចុះដាក់ងប់ឥឡូវហ្នឹងចាំបើចោរនោះខណៈឆក់ខណៈអីអីទូទៅដូចចោរស្រីចោរអីលបលាក់អីអញ្ចឹងអាចចាប់ចាប់ឲ្យពមៀនខ្លះទៅប្រហែលដងក៏ដល់កំតត់អាគិតហ្នឹងហើយវិធីសាស្ត្រដែលល្អបំផុតស្មានថាចាប់ចាប់ហើយខលប៉ូលីសអានេះវាអត់មានកំហុសហ្នឹងហើយអឺនៅពេលដែលចាប់នឹងអ្នកចាប់នឹងក៏មិនបានដឹងថាពីមុនធ្លាប់ធ្វើចោលចឹងដែរអាត្មាឧទាហរណ៍ចេះវិញកំហុសបើវៃអាចឈឺមួយអាទិត្យទៅពីរអាទិត្យអាចឈប់ឈឺតែអាកោសក់នេះគ្នាវាតងោលរហូតនេះរាប់ខែនីសាជាចោលមិនបាច់ដោះសក់ឲ្យពាក់សក់បានมันអាចរៀងដោយសារតែតងោលទេជាចិត្តជាចោលប៊ូជាលោកក៏នោះធ្វើចោលដែរអញ្ចឹងមែនអត់ចិត្តជាចោលមិនសក់ជាចោលទេហ្នឹងហើយបើថាបើគិតថាចាប់កោអញ្ចឹងលេងលួចចុះទៅលួចទៅទូកម៉ាទៅវាមិនខ្មិចលួចទៅយកទៅវាល្មិចហ្នឹងហើយអូអាហ្នឹងគ្រាន់តែស្ទៀវទៅទៀតឈប់នៅស្រុកហ្នឹងទៅនៅស្រុកផ្សេងលួចទៀតស្មានថាវាអត់អស់ចោលដោយសារអំពើហិង្សាទេហ្នឹងហើយអត់អាចស្មានថាមិនអាចដរាបណាសង្គមមួយមិនពង្រឹងច្បាប់មិនអីឲ្យល្អទេហើយនៅតែប្រជាជនអ្នកវិនិច្ឆ័យនោះគ្មានអស់ទេមានអស់ទេនៅតែអញ្ចឹងឯងហើយអាត្មាមិនទៅគាំទ្រចោលទេអាត្មានិយាយរឿងហ្នឹងអ្នកនៅអូស្ត្រាលីមកជេរអាត្មាថាអាត្មាហ្នឹងគាត់ថាចឹងបើចោលនោះទៅលួចម៉ែលោកឯងមើលហ្នឹងហ่าប៉ិនអាត្មាសួរអញ្ចេះទៅវិញឥឡូវបើចោលហ្នឹងកូនលោកឯងមើលអេសួរចឹងទៅវិញណាបើចោលហ្នឹងកូនរបស់ញោមវិញចាប់កោដែរអាហ្នឹងគាត់ថាឲ្យរួចទៅហ្នឹងអញ្ចឹងបានអាត្មាសិក្សាមេរៀនមួយប្រវត្តិជនជាតិស្អីនៅប្រទេសនឹងដូចជារបៀបដូចពួកអ៊ីស្លាមប៉ុន្តែគាត់នឹងកាលគាត់អាយុប្រហែលជាជិត10ឆ្នាំពួកឧទាមនឹងប្រកាសថាត្រូវវាយចូលក្រុងនឹង3ថ្ងៃទៀតហើយពួកគាត់ធ្វើការនៅខាងរដ្ឋាភិបាលនឹងខាងប្រមូលឯកសារអីអីតែអញ្ចឹងពួកគាត់ប្រាប់គាត់ឲ្យជំនះខ្លួនមុនគាត់ទៅយកឯកសារពួកឧទាមក្បត់ពាក្យសន្យាវាយចូលយប់នឹងវាយចូលយប់នឹងបាញ់ឪពុកគាត់នឹងមុខគាត់ហ្នឹងហើយ
ឃើញទេតើគាត់ slot ប៉ុណ្ណាដែលគេបាញ់ឪពុកខាងមុខហ្នឹងប្រហែលឆ្នាំក្រោយទៀតម្ដាយគាត់និងប្អូនស្រីគាត់ត្រូវពួកឧទាមហ្នឹងសម្លាប់ក្នុងមុខគាត់ទៀតឥឡូវនេះគាត់អាយុប្រហែលជា40ជាងអញ្ចឹងបើនិយាយពីផេនវិញអាពៀបឈឺចាប់វិញខ្លាំងណាស់ខ្លាំងណាស់ឃើញមុខមុខយើងបើស្លាប់កុំអោយឃើញល្មមហ្នឹងបើក្នុងរឿងចិនគឺគំនុំសងសឹកគំនុំសងសឹកគាត់ទៅរៀននៅអាមេរិកស្រាប់តែគាត់មានចំណេះខ្លួនគាត់មួយគាត់គិតថាសេចក្តីឈឺចាប់នោះវាឈឺពេកហើយដេកឈឺនោះវាយូរអត់តែសម័យឃើញឪពុកឈឺសម័យឃើញម្ដាយគេបាញ់ឈឺដបងឡាយគេបបួលទៅស្រុកឲ្យគាត់មិនទៅទេអាស្រុកហ្នឹងស្អប់រហូតដល់គាត់គិតឃើញថាអ្នកមកបាញ់ឪពុកគាត់ណាក៏ជាជនរងគ្រោះដែរដល់ពេលចំណេះដឹងគាត់ក៏រៀនបានច្រើនណាឃើញខុសពីមនុស្សសាមញ្ញហើយក៏មិនបានដឹងថាអ្នកណាមួយជាអ្នកបាញ់ដែរគ្រាន់ដឹងថាពួកឧទាមអញ្ចឹងបើយើងទៅសម្លាប់ពួកឧទាមទាំងអស់ត្រូវទេអត់ទេហើយរហូតគាត់ឃើញថាអ្នកទាំងអស់នោះក៏ជាអ្នករងគ្រោះដែរវាចូលមโนគមមโนគមឲ្យឃើញជាតិសាសខ្លួនឯងនោះជាសត្រូវឃើញទេដល់អញ្ចឹងស្រាប់តែគាត់ចង់រៀនស្អីមួយដើម្បីយកទៅចែកចំណេះដឹងដល់ជនជាតិរបស់គាត់ទោះបីដឹងថាអសន្តិសុខក៏ដោយគាត់ថាមូលហេតុដែលជនជាតិគាត់ច្បាំងគ្នាមូលហេតុតែមួយគាត់គឺអវិជ្ជាល្ងងជឿតាមโนគមគេបញ្ចូលហ្នឹងតែខ្មែរយើងសម័យពលពតមិនឃើញទេហើយមโนជុំបញ្ចូលអីគេស្នេហាជាតិទៅសួរខ្មែរក្រហមមើលស្នេហាជាតិមិនយ៉ាងអាពាកស្នេហាជាតិទាំងងឹតងល់ហ្នឹងដែលបាញ់គ្នាសន្លប់គ្នានោះងាយចំណេះមួយដែលប្រែคลายមិនត្រឹមតែមិនសងសឹកមិនគុំគួនទេបែរទៅជាគាត់កើតចិត្តអនុគ្រោះទៅជួយជនជាតិនឹងវិញទាំងឧទាមទាំងមិនឧទាមអីហ្នឹងកូនចៅជំនាន់ក្រោយគាត់ទៅបរៀនដើម្បីឲ្យមនុស្សបណ្ដុះនៅគុណធម៌ឲ្យមនុស្សមានការងារធ្វើឲ្យមនុស្សចេះប្រកបអាជីវកម្មខ្លួនឯងមនុស្សនឹងមានគំនិតភ្លឺថ្លាគាត់គិតឃើញអញ្ចឹងហើយអាសេចក្តីល្អរបស់គាត់នឹងវាទៅហៀលទៅព្យាបាលជំងឺផ្លូវចិត្តរបស់គាត់ដែលគាត់ឈឺចាប់យូរហើយនោះហ្នឹងហើយអញ្ចឹងបានពពុទ្ធក៏បង្រៀនអញ្ចឹងអ្នកដែលគេរស់សន្តិភាពឃើញមួយមួយគេឃើញថា only compassion can heal suffering មានតែមេត្តាធម៌មានតែការអនុគ្រោះប៉ុណ្ណោះដែលអាចបន្សាបនៅអំពើហិង្សាក្នុងសង្គមបានប៉ុន្តែទល់កម្រិតមនុស្សចិត្តខ្ពស់បានគិតឃើញអានោះបើកម្រិតធម្មតាគឺត្រឹមតែសងសឹកនឹងឯងចប់ហើយបើមិនសងសឹកគឺអន់នឹងហ្មងមែនទេហើយដូចយើងក្នុងសង្គមយើងវាយប្រហារគ្នាអីស្មានថាមិនមែនជាវិធីព្យាបាលទេយើងហងាយទូបីមិនបានចាប់កោសក់ក៏វាយអាពីចងាយតាម Facebook នេះក៏ខ្លាំងដែរមែនទេបញ្ចោគ្នាកប់កប់ជួនកាលមនុស្សឲ្យមនុស្សលេងទៅប៉ិនជេរម៉ែគេនោះសាហាវហ្នឹងហើយឲ្យមនុស្សទៅចូលគ្នាមិនកើតបើយើងវាយគ្នាម៉ងចាំអាត្មាលើកឧទាហរណ៍មួយ
នណាគេជាជនអកតេធរដូចនៅអូស្ត្រាលីក៏ដោយអាមេរិកក៏ដោយនិយាយពីជនជាតិចម្រុះរាប់រយតែហេតុអីមកគេនៅជាមួយគ្នាសុខច្បាប់ឃើញច្បាប់ច្បាប់គ្មានហេតុផលទេមានពេលខ្លះបើណាយមិនធ្វើគឺចូលប្រោហ្នឹងអាច្បាប់ហេតុផលគឺសម្រាប់តែយើងលីតជីវិតរបស់យើងដើម្បីឲ្យមានសេចក្តីសុខ peace ក្នុងចិត្តអាហ្នឹងគិតហេតុផលតែបើនៅក្នុងច្បាប់គ្មានហេតុផលច្រើនទេឧទាហរណ៍ដូចច្បាប់បើកបរអាត្រូវនេះត្រូវឲ្យ give way ត្រូវឲ្យផ្លូវគេហើយកុំនៅសួរធ្វើអញ្ចឹងសិនទៅប្រឡងជាប់ហើយមិនអញ្ចឹងដូច្នេះអាត្មានៅតែមិនគ្រប់គ្រងទៅការវាយប្រហារគ្នាសាហាវពេកហ្នឹងមកអត់គ្រប់គ្រងឃើញមកឃើញដែរខ្លះទៅជន់ក្បាលពោះធាក់ក្បាលពោះអីអីអញ្ចឹងអាត្មាមិនដែលឃើញប្រទេសណាអាចអស់ចោលដោយអំពើអញ្ចឹងដោយមិនមានរៀបចំច្បាប់ទេមានតែការរៀបចំច្បាប់ទេដែលអាចអស់ចោលបានជេរបចោលគ្នាចាប់ចោលໄວអត់អស់ចោលកណ្ដសាហាវធ្វើអញ្ចឹងចោលកណ្ដសាហាវថ្ងៃហ្នឹងធ្វើអញ្ចឹងចាប់គេបានអញ្ចឹងលើកក្រោយចោលលែងឲ្យអ្នកឯងចាប់បានអញ្ចឹងត្រូវមានអាវុធការពារខ្លួនជាវិធីសាស្ត្រចោលកណ្ដសាហាវដែរសងសឹកគ្នាទៅវិញទៅមកអញ្ចឹងអ្នកវាយចោលចង់វាយអាត្មាទៀតនឹងស្រួលអាត្មាមិនកាន់ជើងចោលថាតែគួរតែមានវិធីសាស្ត្រមួយដែលល្អមើលបន្តិចទិដ្ឋភាពចាប់អញ្ចឹងឧទាហរណ៍បរទេសឃើញគឺចង់ទៅលេងស្រុកយើងហ្នឹងឃើញអសន្តិសុខណាមើលអញ្ចឹងឃើញអាក្រក់មើលមែនទេណាអាក្រក់មើលពោះខ្លះវាយចោលដល់ស្លាប់ទោសខ្លះអត់ដល់ស្លាប់ឯងត្រឹមលួចម៉ូតូត្រឹមអីអីនេះទោសអត់ដល់ស្លាប់ទេប៉ុន្តែយើងកាត់ក្តីអាដុំអត់ឫភូសផាសភូសផាសបែកឈាមងាប់បាត់ឃើញវាសាហាវជាងចោលឥឡូវចោលលួចត្រឹមម៉ូតូយើងឯងប៉ុន្តែយើងវាយចោលដល់ស្លាប់សួរថាបើណាខ្លាំងជាងតម្លៃជីវិតនឹងម៉ូតូខុសគ្នាបានថាអញ្ចឹងថាផ្ញាច់អត្មាគេមិនតន់លួចរបស់លោកឯងចាំមើលសិនអញ្ចឹងមើលគេលួចមើលតែមានអីទៀតទេឬក៏ដល់ម៉ោងហើយយើងហ្នឹង